សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្ញៀវជាតិអន្តរជាតិរាប់ពាន់នាក់ចូលទស្សនាអភិរក្សរដ្ឋាភិបាលអង្គរនៅក្នុងក្រុងសៀមរាបនៅនាយកដ្ឋានគាំពារនិងអភិរក្សសំណង់បុរាណហៅកថាអភិរក្សរដ្ឋាភិបាលអង្គរនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបើកទ្វារជូនសាធារណជនជាតិនិងអន្តរជាតិបានចូលទស្សនានៅឃ្លាំងទុកវត្ថុបុរាណនឹងសិល្បៈជាច្រើនដែលមានដាក់តាំងបង្ហាញនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2018ដើម្បីចូលរួមអបអរទិវាខួបបេតិកភណ្ឌអឺរ៉ុបនៅក្នុងអភិរក្សអង្គរក្បែរមាត់ស្ទឹងពីខាងលិចស្ទឹងសៀមរាបស្ថិតនៅក្នុងសង្កាត់ស្លក្រាមក្រុងនឹងខេត្តសៀមរាបគួរគាត់សម្គាល់ផងដែរថាក្នុងការចូលទស្សនាមួយថ្ងៃគឺថ្ងៃទី29ខែកញ្ញាឆ្នាំ2018នៃទិវាខួបបេតិកភណ្ឌអឺរ៉ុបនេះគឺមានបងប្អូនប្រជាពលរដ្ឋមកពីទីជិតឆ្ងាយជាពិសេសពលរដ្ឋក្នុងស្រុកនិងក្រុងសៀមរាបនិងភ្ញៀវទេសចររាប់ពាន់នាក់មានភាពភ្ញាក់ផ្អើលទៅនឹងវត្ថុបុរាណដែលមាននៅក្នុងអភិរក្សរដ្ឋាភិបាលអង្គរក្រុងសៀមរាបដែលកន្លងមកត្រូវបានការពារយ៉ាងតឹងរឹងបំផុតពីសំណាក់ជនអកតេមួយចំនួនព្រោះបារម្ភពីហានិភ័យនានាកើតឡើងហើយវត្ថុបុរាណទាំងនោះមានដូចជាក្បាលនាគព្រះកេសពុទ្ធរូបរូបចម្លាក់ផ្ទាំងសិលាចារឹកនិងវត្ថុសិល្បៈធំតូចជាច្រើនលោកកឹមសុធិនប្រធានអភិរក្សរដ្ឋាភិបាលអង្គរបានប្រាប់ថានេះជាលើកទី3ហើយដែលស្ថាប័នលោកបើកឲ្យមានការចូលទស្សនាដោយសេរីអត់គិតលុយបែបនេះហើយរយៈពេល3ឆ្នាំចុងក្រោយនេះគឺតបទៅនឹងការស្នើសុំរបស់ស្ថានទូតបារាំងនៅកម្ពុជាដើម្បីចូលរួមអបអរទិវាខួបបេតិកភណ្ឌអឺរ៉ុប29កញ្ញាកន្លងទៅផងដែរលោកបានបញ្ជាក់ថាចំពោះស្ថានទូតបារាំងចង់ឲ្យមានការផ្សព្វផ្សាយអំពីស្នាដៃជនជាតិបារាំងដែលបានខិតខំកន្លងមកដើម្បីជួយប្រមូលវត្ថុបុរាណទៅតាមប្រាសាទនានាទូទាំងប្រទេសយកមករក្សាទុកនៅទីនេះក្នុងនោះដើម្បីរំលឹកពីការខិតខំប្រឹងប្រែងរបស់អាជ្ញាធរយើងក្នុងការទប់ស្កាត់នៅបទល្មើសជួញដូរវត្ថុបុរាណនានាពេលកន្លងមកផងដែរសូមបញ្ជាក់ផងដែរថាអភិរក្សអង្គរនិងនាយកដ្ឋានគាំពារនិងអភិរក្សសំណង់បុរាណគឺតែមួយដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1908នៅសម័យបារាំងហើយនៅសម័យនោះប្រាសាទខ្មែររបស់យើងមានការបាក់បែកខ្លាំងដោយសារសង្គ្រាមហើយទីតាំងនេះគឺជាឃ្លាំងសម្រាប់ទុកនៅវត្ថុបុរាណនានាដែលប្រមូលបានពីតាមប្រាសាទទូទាំងប្រទេសផងដែរ